ពីបង្រិតឋានធនធានធម្មជាតិមានតម្លៃ ប្រៃបង្សមុទ្រមានសាប្រៃព្រៃឈើខ្ពស់ទាបមានតំដងភ្នំ បាក់សាបាក់សៃរិត្រីចោវមរឹកជូឆមានតូចធំ មកខាហលេងតាមពួកក្រុមផ្ដុំគ្នាក្នុងទឹកខែលប្រញាយព្រៃស្រង់កោងកាងព្រៃលិចទឹកចម្រោកលងេចព្រឹកសັດទាំងឡាយជីវៈចម្រោកពីស្មៅសារាយប្រយោជន៍វែងឆ្ងាយដល់ជីវិតទៅហើយ ទីបង់តលេសាបទាំងតលេសាបយើងហ្នឹងជាតំបន់ស្នូលយ៉ាងប្រណិតសូមជម្រាបតាម ការពិតសម្រាប់ជីវិតសត្វនិងរុក្ខជាតិជាថាបនីជីវៈមណ្ឌលផ្ដល់ផលប្រយោជន៍ច្រើនហើយអញ្ញាងទៀតអេជាតំបន់ការពារធនធានធម្មជាតិបងប្អូនញោមញាតិគួរតែដឹង ត្រែកតល់ស្ទឹងសែនទន្លេឆ្មាចម្រុកមច្ឆាធំល្វួយល្វឹងប៉ុន្តែបងប្អូនខ្លះមិនដឹងប្រង្កាប់បំផ្លាញអស់ឈើព្រៃមិនយល់តម្លៃបរិស្ថានអើយអើយ បំផ្លាញគ្មានបណៃធ្វើឲ្យជីវិតសត្វលើផែនដីសើទឹកសិនខ្សៃសូនសង្ខារ ជាយើងសំខាន់ណាស់កាលពីជំនាន់ចាស់មានច្រើនសន្ធឹកសន្ធាប់ដែរខ្ញុំបានដឹងខ្លះខ្លះដែរតទៅពីឪម៉ែឪគាត់ប្រាប់ខ្ញុំនឹងរៀបរាប់រាយរាប់ប្រាប់បងប្អូនជាដំណឹងកកីកកត្រោះដង្កោដើមស្ដៅស្ដុកស្ដោខ្នោក្រសាំង ក្រំដយឹងកំភ្លឹងឲ្យត្រាំងដើមរាំងមិនចែងចង្កែងទួយដើមត្រាចតត្រូវផ្អើនឹងព្រីអេងតែរងាដើមព្រិញកំពីងពួយឈើស្ទៀលសឡៅស្ដៅឆៅគួយតសេចលាស់ត្រួយជាប់ដើមស្លែងដើមខ្ចឹកឈើភ្នំមរុំបោះកបោដើមក្បោះតកោត្រែង សាវម៉ៅសេមន់មានទាំងភ្នំភ្នែងល្អមែនតែនកញូងបេងហើយនឹងធ្នុងមានតាំងពីឈើទៀលសក្រំសឡៅដាំមកហើយទៅបងប្អូនមីងមាពូអ៊ំយើងមិននិយាយតមរុំម៉ារះព្រៅ ដើមទឹកដោះដើមសៅម៉ៅសេមន់ឈើស្រុកខ្មែរយើងវាច្រើនណាស់ពីចំនួនចាស់រាប់មិនអស់អីបើចឹងឈើព្រៃចេះទៅភីព្រោះឡូវនេះមានអុកញ៉ាច្រើនណាស់ដែរ
ốc nhà về xong để chui chiết ca pia chiết có phần là ốc nhà lâu ní mua dùm nuôn quạp chuồn ấy bằng plan để chơi bây ốc nhà lâu ní bằng sơ ban và xa mình thấy là ốc nhà còn không một xí chơi lâu ní cứ bông ta rốt tha bị ba chặt về thiên nạc ca khá đau quá đốt nơm đô lô gửi dương sắp thế ngay chập bàn là nó chuyên xe sắp cương chứ nó mình đang bảo màn bọn mẹt kịp đi ế bảo bàn mà mẹt kịp đi mẹt kịp ta thơ sân ốc chụp bay bởi chẳng rốt ta bị ba là nhà thô mình bởi thu đây sắp thế ngay gửi bông ta khá khá nàng chát chàng vài người rồi chạp tuyên chân tuyết cho ra ta dài mì con đã riêng bê rộp lên xài tế bóng bóng này khlâm xa khla xa bài khla chun chắc chắc dục với chân xa mây thơ mây luộc bàn xa đập cho bay toàn bàn ạch đến nơi khla khla đai hành mai snap sum day khnyom ko som mai korop lia bong phoun ming mia ti metraya ai ko som chun po ai chun chey ban sok kai su sdai srei mangkul krop praka ai ai som lia hai a lok yei tai